បន្ទាត់ព្រំដែនកម្ពុជាថៃអំពីករណីយោធាថៃបានបើកការបាញ់ប្រហារមកលើកងកម្លាំងកម្ពុជានៅថ្ងៃទី8ខែធ្នូឆ្នាំ2025នេះយោធាថៃបានបន្តបើកការបាញ់ប្រហារសារជាថ្មីមកលើកងកម្លាំងកម្ពុជានៅគ្រប់ទិសនៅក្នុងយុទ្ធភូមិភាគទី4ចាប់ពីវេលាប្រមាណម៉ោង5:04នាទីព្រឹកការបើកការបាញ់ប្រហារនេះធ្វើឡើងក្នុងតំបន់អានសេះនៅប្រាសាទតំបន់ធំនៅប្រាសាទព្រះវិហារនៅ5មករានៅចំការចេកនៅមុំ3នៅភ្នំខ្មោចនិងគោល8នៅប្រាសាទតាក្របីនិងប្រាសាទខ្នាក្រោយពីភាគីថៃបានបើកការបាញ់ប្រហារមកលើកងកម្លាំងកម្ពុជានៅវេលាម៉ោង2:15នាទីរសៀលកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2025កាលពីម្សិលមិញនេះយោធាថៃបានបន្តធ្វើសកម្មភាពបង្កហេតុជាបន្តបន្ទាប់ដោយនៅវេលាម៉ោង1នៅវេលាម៉ោង4:00នាទីព្រឹករថយន្តធំធំចំនួន2គ្រឿងរបស់យោធាថៃបានដឹកកងកម្លាំងរបស់ខ្លួនពីភ្នំរើងចូលក្នុងតំបន់អានសេះ2នៅវេលាម៉ោង5:04នាទីយោធាថៃបានបាញ់ចេញពីខាងលិចផ្សារអានសេះមកលើកងកម្លាំងកម្ពុជាដោយបាញ់កាំភ្លើងដៃចំនួន20ទៅ25គ្រាប់3នៅវេលាម៉ោង5:19នាទីយោធាថៃបានបាញ់ចេញពីខាងលិចផ្សារអានសេះមកលើកងកម្លាំងកម្ពុជាដោយបាញ់កាំភ្លើងដៃចំនួន38គ្រាប់4នៅវេលាម៉ោង5:25នាទីយោធាថៃបានបាញ់ចេញពីខាងលិចផ្សារអានសេះមកលើកងកម្លាំងកម្ពុជាដោយប្រើកាំភ្លើងដៃនិងកាំភ្លើងយន្តចំនួនប្រហែល120គ្រាប់5វេលាម៉ោង5:40នាទីយោធាថៃបានផ្អាកការបាញ់ប្រហារប៉ុន្តែកងកម្លាំងរបស់យើងនៅបន្តតាមដានការវិវត្តនៅតាមបណ្ដោយព្រំដែនដោយយកចិត្តទុកដាក់ខ្ពស់បំផុត6នៅវេលាម៉ោង6:13នាទីយោធាថៃបានចាប់ផ្ដើមបាញ់ប្រហារម្ដងទៀតដោយប្រើប្រាស់កាំភ្លើង MT60 ចំនួន3គ្រាប់7នៅវេលាម៉ោង6:20នាទីយោធាថៃបានបាញ់កាំភ្លើងត្បាល់ចំនួន4គ្រាប់និងកាំភ្លើងយន្តថ្មើរជើងចូលខ្សែត្រៀមកម្ពុជានៅតំបន់អានសេះ8នៅវេលាម៉ោង6:51នាទីយោធាថៃបានចាប់ផ្ដើមបាញ់ប្រហារចូលតំបន់ប្រាសាទតាមាន់ធំដោយប្រើប្រាស់រថក្រោះ9នៅវេលាម៉ោង7:40នាទីយោធាថៃបានបន្តបាញ់ប្រហារគ្រប់គោលដៅមានមុំ3អានសេះភ្នំខ្មោចគោល8ប្រាសាទព្រះវិហារប្រាសាទតាមាន់ធំប្រាសាទតាក្របីប្រាសាទខ្នាដោយប្រើប្រាស់កាំភ្លើងធំប្រភេទ155មីលីម៉ែត្ររថក្រោះកាំភ្លើងត្បាល់គ្រប់ប្រភេទនៅក្នុងតំបន់អានសេះ10នៅវេលាម៉ោង8:10នាទីយោធាថៃបានបាញ់ផ្សែងពុលចូលតំបន់ភ្នំខ្មោចយ៉ាងច្រើន11នៅវេលាម៉ោង8:14នាទីយោធាថៃបានបាញ់ផ្សែងពុលបន្ថែមនៅក្នុងតំបន់ប្រាសាទព្រះវិហារ12នៅវេលាម៉ោង8:41នាទីយោធាថៃបាននៅតែបន្តបាញ់យោធាថៃបានបាញ់ផ្លោងនិងបាញ់បុកយ៉ាងខ្លាំងនៅតំបន់ទីតាំងដំណាក់ស្ដេចចន្លោះថ្មដូននិងប្រាសាទតាមាន់បច្ចុប្បន្នយន្តហោះយោធាថៃបានហោះនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃ13នៅវេលាម៉ោង9:05នាទីយោធាថៃបានវាយប្រហារមកលើកម្លាំងកម្ពុជាដោយប្រើប្រាស់ប្រភេទយន្តហោះចម្បាំង F16 បន្ថែមទៀតនៅក្នុងភូមិសាស្ត្រស្រុកស្រអែមខេត្តព្រះវិហារ14នៅវេលាម៉ោង9:30នាទីយោធាថៃនៅតែបន្តវាយប្រហារមកលើកងកម្លាំងកម្ពុជាជាបន្តទៀតនៅតំបន់ប្រាសាទខ្នាអូស្មាច់យោធាថៃបានប្រើប្រាស់ប្រភេទកាំភ្លើង 12.7 រួមទាំងរថក្រោះបាញ់បំបុកបន្ថែមទៀត15នៅវេលាម៉ោង10:00នាទីយោធាថៃនៅតែបន្តវាយប្រហារមកលើកម្លាំងកម្ពុជាយ៉ាងខ្លាំងដោយប្រើប្រាស់កាំភ្លើងត្បាល់កាំភ្លើងធំរថក្រោះបាញ់បំបុកពិសេសនៅតំបន់អានសេះនិងប្រាសាទព្រះវិហារគិតត្រឹមនៅវេលាម៉ោង11:00នាទីនេះយោធាថៃនៅបន្តបាញ់ប្រហារមកលើកងកម្លាំងកម្ពុជានៅនឹងលើទីតាំងជនស៊ីវិលរបស់កម្ពុជានៅឡើយកងកម្លាំងកម្ពុជាបាននឹងកំពុងបន្តតាមដានការវិវត្តស្ថានភាពតាមបណ្ដោយព្រំដែនកម្ពុជាថៃដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ច សូមគូបញ្ជាក់ផងដែរថាការបើកការបាញ់ប្រហាររបស់យោធាថៃលើកនេះគឺក្រោយពីបានធ្វើសកម្មភាពបង្កហេតុជាច្រើនរាប់មិនអស់ជាច្រើនថ្ងៃមកហើយក្នុងចេតនាញុះញង់នៅខាងភាគីថៃឲ្យបញ្ចេញរួមជាមួយនឹងការបញ្ចេញនៅការផ្សព្វផ្សាយព័ត៌មានទាំងប្រភពផ្លូវការនិងក្រៅផ្លូវការរបស់កងទ័ពថៃចោទប្រកាន់មូលបង្កាច់មកលើកម្ពុជាក្នុងចេតនាបំភាន់សាធារណមតិជាតិអន្តរជាតិនិងយកធ្វើជាលេសដើម្បីបង្កហេតុភាពតានតឹងផ្នែកយោធាជាមួយកម្ពុជាលើពីនេះទៅទៀតការបាញ់ប្រហាររបស់យោធាថៃឈានទៅដល់ភូមិរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តឧត្តរមានជ័យខេត្តព្រះវិហារបានបណ្ដាលឲ្យប្រជាជនស្លូតត្រង់រងរបួសមួយចំនួននិងមានការឆេះផ្ទះសម្បែងរបស់ប្រជាពលរដ្ឋស្លូតត្រង់ជាច្រើនខ្នងនិងធ្វើឲ្យប្រជាជនក្មេងចាស់ប្រុសស្រីត្រូវបង្ខំចិត្តជម្លៀសទៅទីតាំងសុវត្ថិភាពបណ្ដោះអាសន្នភ្លាមៗអាជ្ញាធរខេត្តព្រះវិហារខេត្តឧត្តរមានជ័យបានជួយសម្របសម្រួលជួយប្រជាពលរដ្ឋជនភៀសខ្លួននៅតាមតំបន់គ្រោះថ្នាក់មកកាន់តំបន់សុវត្ថិភាពសូមជម្រាបជូនផងដែរថានៅក្នុងហេតុការណ៍ខាងលើកងកម្លាំងកម្ពុជាមិនបានតបតឡើយដោយប្រកាន់ខ្ជាប់នៅបំផុតនៅការគោរពនិងការអនុវត្តបទឈប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃរួមទាំងគោលការណ៍ឯកភាពគ្នារវាងកម្ពុជានិងថៃដោយឈរលើមូលដ្ឋាននៃការដោះស្រាយរាល់បញ្ហាដោយសន្តិវិធីត្រឹមត្រូវនិងស្របតាមច្បាប់អន្តរជាតិក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើអមនុស្សធម៌ដ៏សាហាវឃោរឃៅនេះបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាភាគីថៃបានរំលោភបំពានលើបទច្បាប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ដែលការចុះហត្ថលេខានេះដោយនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងថៃក្រោមសាក្សីរបស់អេដាមដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងអេដាមអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានប្ដូរវេនអាស៊ានក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានលើសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃនិងសកម្មភាពខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះអំពើរំលោភបំពានដ៏កម្រនេះកម្ពុជាអំពាវនាវឲ្យភាគីថៃបញ្ឈប់រាល់អំពើអរិភាពជាបន្ទាន់ដែលគំរាមកំហែងដល់សន្តិភាពស្ថិរភាពនៅក្នុងតំបន់ទន្ទឹមនឹងនេះកម្ពុជាអំពាវនាវឲ្យភាគីថៃងាកមកគោរពកិច្ចព្រមព្រៀងឈប់បត់ឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពនិងកាតព្វកិច្ចទាំងឡាយដែលស្ថិតនៅក្រោមច្បាប់អន្តរជាតិឲ្យបានម៉ឺងម៉ាត់ស្មោះត្រង់និងដោយឆន្ទៈសុឆន្ទៈពិតប្រាកដកម្ពុជាប្តេជ្ញាចិត្តយ៉ាងរឹងមាំម៉ឺងម៉ាត់ច្បាស់លាស់ក្នុងការគោរពនិងការអនុវត្តតាមលក្ខខណ្ឌនៃបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃព្រមទាំងកិច្ចព្រមព្រៀងទាំងឡាយដែលភាគីទាំងពីរបានសម្រេចកន្លងមកប្រកបដោយសុចន្ទៈនិងការទទួលខុសត្រូវខ្ពស់បំផុតកម្ពុជាប្រកាន់ខ្ជាប់នៅការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសិទ្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយដែលមានស្រាប់ហើយប្រឆាំងនឹងការគំរាមកំហែងប្រើប្រាស់កម្លាំងសម្ដៅស្វែងរកដំណោះស្រាយមួយដែលយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របតាមច្បាប់អន្តរជាតិអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជននិងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជ្រាបជាព័ត៌មានសូមអរគុណនាងខ្ញុំនឹងធ្វើបច្ចុប្បន្នភាពបន្ថែមទៀតអំពីស្ថានភាពព្រំដែនកម្ពុជាថៃនៅពេលក្រោយសូមអរគុណ។